បាទថ្ងៃនេះយើងចេញទៅ3គ្រឿងទៀតហើយគឺបងប្រុសនៅបៃលិនបាទគាត់បានកក់យើងតាមអនឡាញតាំងពីសប្តាហ៍មុនម្លេះហើយថ្ងៃនេះជាថ្ងៃដែលគាត់ឡើងមកដល់ព្រោះ07ផលិត BR របស់គាត់ចេញទៅហើយហើយគ្រឿងទី2គឺបងស្រីនៅខាងភ្នំពេញនេះទេគាត់ក៏អ្នកកក់តាមអនឡាញនេះគ្នាគាត់ថាគាត់តាមដានខ្ញុំចង់មួយឆ្នាំជាងអត់មានទៅមើលកន្លែងណាផ្សេងទេមកមើលតាមមួយភ្នែកពីអ្នកគ្រួសារគាត់ទៅថ្លៃគ្នាឥឡូវនេះក៏ចាប់ផ្ដើមយកចេញទៅខាងភ្នំពេញវិញហើយហើយចូលមកដល់គ្រឿងទី3នេះគឺបងប្រុសនៅខាងឧដុង្គនេះទេនៅជើយពេញនេះទេបាទគាត់គាត់អ្នកតាមដានហុងខាយូរដូចគ្នាអត់មានមកមើលអីច្រើនទេមកមើលតាមមួយភ្នែកតថ្លៃមួយម៉ាត់ក៏យកទៅដូចគ្នាបាទព្រោះ07 full option ក្នុងលឿងពណ៌សបាទថ្ងៃនេះគឺជាថ្ងៃល្អមែនទែនគឺយើងចេញ3គ្រឿងព្រមគ្នាតែម្ដងគ្រឿងទី1នេះគឺបានទៅលើបងប្រុសនៅខាងបៃលិនបាទថា top fan ហើយអត់មានទៅមើលកន្លែងណាផ្សេងទេហើយគ្រឿងទី2គឺបានទៅលើបងស្រីនៅខាងភ្នំពេញបាទ top fan ដូចគ្នាហើយគ្រឿងទី3គឺបានទៅលើបងប្រុសនៅខាងឧដុង្គបាទបងប្អូនដែលតាមណាហុងខាយូរដឹងហើយឡានមួយគ្រឿងមួយគ្រឿងជាពិសេសខ្ញុំប្រយ័ត្នជាងគេភ្ញៀវដែលកក់អនឡាញនឹងបើសិនគាត់មកមើលពេញចិត្តខ្ញុំធានាសងលុយសងឡានហើយឡានដែលចេញពីដៃហុងខាមួយមួយបើសិនជាមិនថ្មីមិនស្អាតគឺអត់មានហេតុផលឲ្យត្រូវហុងខាយកចេញទេបងប្អូនដែលតាមណាហុងខាយូរដឹងហើយហុងខាដែលកាន់ឡានស្ទើរទេអញ្ចឹងបងប្អូនដែលចង់បានឡានស្អាតៗដែលរកស៊ីស្មោះត្រង់ហើយច្បាស់លាស់ជាមួយព្រោះមានទំនួលខុសត្រូវបងប្អូនអាចអញ្ជើញមកមើលបាននៅហុងខាជួបខ្ញុំនៅវីដេអូក្រោយ។